ប៉ូលីសរាជកមិនត្រូវស្លៀកពាក់ស៊ីវិលហើយប្រើវត្ថុទាក់ទងដើម្បីស្ទាក់ចាប់យិនយុនដែលល្មើសច្បាប់ទេឯកឧត្តមខួងស្រេងបានថ្លែងក្នុងកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីក្រមមធិបតីភាពប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី25ខែធ្នូឆ្នាំ2023នៅសាលារាជធានីភ្នំពេញឯកឧត្តមខួងស្រេងបានលើកឡើងថា សម្ដតិកិច្ចទាំងអស់ត្រូវពង្រឹងការអនុវត្តច្បាប់ចរាចរផ្លូវគោកទៅតាមអនុសាសន៍ណែនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដោយសម្ដេចបានមានប្រសាសន៍ហើយថាសម្ដេចជាគណបង្អែករបស់កងកម្លាំងយើងក្នុងការអនុវត្តច្បាប់ត្រូវធ្វើឲ្យបានត្រឹមត្រូវតាមច្បាប់ប្រកបដោយឧត្តមភាពហាមចំពោះមន្ត្រីប៉ូលីសចរាចរមិនត្រូវឆ្លៀតបៀកស៊ីវិលហើយប្រើវត្ថុតាកតោងដើម្បីស្ទាក់ចាប់យានយន្តដែលល្មើសច្បាប់ទេ ត្រូវតែប្រោរប្រាសឯកសណ្ឋានឲ្យបានត្រឹមត្រូវជៀសវាងឲ្យបានពីការរីគុណក្នុងការអនុវត្តចរាចរណ៍នេះកំឡុងមានសមាជិកចរាចរណ៍មិនមែនអនុវត្តការងារលើបញ្ហាចរាចរណ៍នោះទេតែត្រូវសហការគ្នាក្នុងការរក្សាសន្តិសុខសណ្តាប់ធ្នំពលគឺធ្វើយ៉ាងណាឲ្យភូមិសង្កាត់មានសុវត្ថិភាពត្រូវពង្រឹងតុដាក់សម្រាមធ្វើឲ្យបរិស្ថានមានភាពស្អាតបរិសើររៀបចំសណ្តាប់ធ្នាប់ឲ្យបានល្អបន្តែមទៀតមិនឲ្យមានការផ្សាម៉ូតូ តាមឡានតាមផ្លូវនិងការលូដោតាមដងផ្លូវជាដាច់ខាតជាមួយនឹងការលម្អបាត់ល្បែងស៊ីសងគ្រប់ប្រភេទនៅក្នុងមូលដ្ឋានអញ្ញាថខាន់ជាប់ព្រំប្រទល់ត្រូវសហការជាមួយស្រុកខេត្តជាប់ព្រំដែនដើម្បីរក្សាឲ្យបាននៅសន្តិសុខល្អជូនប្រជាពលរដ្ឋការងារសន្តិសុខជាការងារដែលយើងត្រូវធ្វើជាប្រចាំពិសេសនៅចុងឆ្នាំនេះមានការងារច្រើនណាស់ដែលត្រូវអនុវត្តដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋ ដោយសារតែមានកម្មវិធីស្បាយភាពជាច្រើនដែលกองកម្លាំងត្រូវការពីពង្រឹងលើវិធានការទប់ស្កាត់ក្មេងទំនើងនៅតាមសាលារៀនដោយខាងសាលាភ្ជាប់ប្រព័ន្ធ Telegram ជាមួយអាជ្ញាធរនិងกองកម្លាំងដើម្បីទប់ស្កាត់ជាមួយនឹងការដាក់កម្លាំងនៅទីតាំងណាដែលមានហានិភ័យពង្រឹងការអនុវត្តច្បាប់សង្ចសំត្រូវចូលពិនិត្យមើលការរឋានសង្ចសំនៅក្នុងមូលដ្ឋានថាតើមានច្បាប់អនុញ្ញាតទេសម្ដៅរក្សាសុវត្ថិភាពសំណង បានបង្កហានិភ័យដល់ប្រជាពលរដ្ឋជាមួយគ្នានេះត្រូវពិនិត្យឡើងវិញចំពោះការផ្ដល់សេវាជូនប្រជាពលរដ្ឋសំដៅធ្វើយ៉ាងណាឲ្យការផ្ដល់សេវាតាមច្រកចਿੰចចោលតែមួយកាន់តែល្អប្រសើរទទួលបានការពេញចិត្តពេញថ្លើមពីប្រជាពលរដ្ឋបានថែមទៀតលើកឡើងពីការត្រៀមរៀបចំកម្មវិធីសម្ភូនដាក់ឲ្យប្រើប្រាស់ស្ថានីយប្រតិបត្តិការតកក្វាក់ជើងឯងនៅភូមិទូរគារមួយសង្កាត់ចាក់អងរ៉ៃក្រោមខណ្ឌមានជ័យក្រមហេរ៉ាញ់ពទានសហប្រតិបត្តិការអត់សំណង របស់រដ្ឋាភិបាលជប៉ុនក្រៅមធទ្ធបិធិភាពដ៏កំពុងគពោះរបស់សំដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី27ខែធ្នូព្រមកម្លាំងតាមដោយរាសាសន្តិសុខសំដាប់ធ្នាប់ចរាចរងារថ្ងៃខួប25ឆ្នាំនៃការបញ្ចប់សង្គ្រាមនៅកម្ពុជាក្រមគោលនយោបាយឆ្នះឆ្នះនៅថ្ងៃទី29ធ្នូ1989 2023នៅវិមានឆ្នះឆ្នះ និងសង្កាត់ព្រែកអសេកខណ្ឌជ្រោយចង្វាក្រុងមធិបតីភាពសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាត្រៀមកម្លាំងក្នុងពិធីបុណ្យចូលឆ្នាំសកលបុណ្យ7មករារំលឹកខួបទី45ឆ្នាំនៃការរំដោះប្រទេសចេញពីរបបប៉ុលពតល ieb មហាសមបត្តិលូតូ100រៀលសំងាត់ប៉တ်ថាត់ក្នុងដៃអ្នក ផលិតផលថ្មីសបៃឈ្នះកកកកងស្រួលលេងជ្រះជ្រើនក្រុមហ៊ុនលៀបមហាសម្បត្តិលោតូមានអាសយដ្ឋាននៅក្នុងវិរីអូគីដេ2ផ្លូវ2004ខណ្ឌសែនសុខរាជធានីភ្នំពេញព័ត៌មានលម្អិតសូមទំអ្នកតំណងតាមទូរស័ព្ទលេខ023 93ដើម157